តើលោកអ្នកចង់បានចំណូលសុយដល់ពុំចាំបាច់ផ្ទះកាត់ដែរឬទេថ្ងៃនេះខាង e shopping mall យើងខ្ញុំមានផលិតផលជួយឲ្យចំណូលសុយតាមបែបធម្មជាតិដល់ពុំចាំបាច់ផ្ទះកាត់នេះគឺជាឡេព្រលានបយូធីដែលយើងយកវាមកធ្វើការម៉ាស្សានៅលើច្រមុះរបស់យើងជារៀងរាល់ថ្ងៃមួយថ្ងៃពីរដងព្រឹកម្ដងយប់ម្ដងរៀងរាល់ពេលដែលយើងលោកមករួចយកវាមកលាបនៅលើច្រមុះម៉ាស្សារយៈពេល10ទៅ15នាទីនៅពេលដែលឡេជ្រាបចូលស្បែកអស់ទើបយើងយកឧបករណ៍គៀបច្រមុះមកចាប់គៀបពីស្លាបម្ខាងមកស្លាបម្ខាងទៀតឲ្យណែនដូចនៅក្នុងវីដេអូដែលយើងបានបង្ហាញនេះហើយយើងទុករយៈពេល10ទៅ15នាទីទៀតធ្វើបែបនេះរយៈពេល2សប្តាហ៍ក្នុងមួយថ្ងៃ2ដងនោះលោកអ្នកនឹងឃើញអំពីប្រសិទ្ធភាពសម្រាប់ក្មេងចាប់ពីអាយុ7ឆ្នាំឡើងទៅគឺយើងអាចប្រើប្រាស់ឧបករណ៍គៀបច្រមុះនេះដើម្បីជួយពន្លត់ឆ្អឹងខ្ចីច្រមុះរបស់គាត់និងជួយបង្រួមស្លាបច្រមុះរបស់គាត់ឲ្យតូចស្រស់ស្អាតតាមបែបធម្មជាតិចាប់អារម្មណ៍យកទៅប្រើប្រាស់ឬក៏លុបបន្តសូមទំនាក់ទំនងលេខទូរស័ព្ទ011-3306-096-336-9692 088-385-3និង077-600-799សូមប្រយ័ត្នប៉ះរបស់ខ្លាញ់ខ្លាយមានលក់នៅតែ e-shopping mall តែមួយគត់ពេញចាប់ពី $25ឡើងទៅខាងយើងខ្ញុំនឹងជួយដឹកជញ្ជូន